ឡាវេស្កេតនៅមុខវត្តបូបាទ12ទល់នឹង0បាទ12ទល់នឹង0វត្តបូកាពីបាល់បាទបូកាពីអូ14បាទចេញរាមអ្នកមួយទល់នឹង0 14ទល់នឹង0បាទ14ទល់នឹង0បាទវត្តបូបាទសាលាបឋមសិក្សាវត្តបូក្រុងសៀមរាបជួបនឹងសាលាអន្តរជាតិវេស្កេតបាទខេត្តសៀមរាបដូចគ្នាបាទទីលានស្តាតខេត្តសៀមរាបបាទការប្រកួតកំពុងតែស្វែងស្វែងហើយបាទ16ទល់នឹង0បាទ16ទល់នឹង0បាទអាមិនសុតអាយឡោះហាពីអានេះដបអាន2 escape 18ឡោះដបអាន2តាំងទី2ហើយបាទវាផ្ដាច់ព្រាត់យកលេខ3លេខ4បើឈ្នះបានលេខ3បើចាញ់បានលេខ4អាជិះគិតទៅថ្ងៃនេះចូលនៅលក្ខណៈអ្នកក្រុមខ្លាំងហើយបាទវត្ត escape ចាញ់វេស្កេតចាញ់មុខនេះវេស្កេតចាញ់រំខានខាងនេះវត្តបូឈ្នះមុខនេះនៅពូលជំរុះកៅជំរុះពូលវត្តបូលេខ1លងពូលទៅពេលចាញ់ ISO លេខ2បនពូល B បាទបាទនេះខ្វែងហើយមកជួបគៀបដៃព្រាត់ទៀតលេខ3លេខ4អូយមានពេកជុល
ជិតចាប់តង់ហើយហើយវាយើងទៅប្រមហើយព្រៃទេយើងចង់ក្រោយទៀតហ្នឹងព្រៃមុនប្រមឲ្យប្រមមុនហ្នឹងSkate Skate ត្រូវបានលេខ1ឆ្នាំនេះកាញ់មុខនេះធ្លាក់មករកលេខប្រកួតយកលេខ3លេខ4ដាក់ដូរអានេះកាត់កាត់នេះជ្រិលអូនឯងអុយស្វាយកាត់អុយស្វាយអុយស្វាយអូជីចូលណាអូចាប់ឯងដាក់ចេញជីជីទៅចូលលេងចាប់ហ៎ហ៎ហ cục vật đồ áp vị vật này này គេនិយាយលេងបាល់ឆ្ងាយអ្ហ៎ចូលណាធម្មតាមួយខ្លះអូគុំចិត្តទៅណា
យខ្ញុំជួយគេឡើងគេឡើងទូទី3ទេទូទី3យើងឲ្យកណ្ដាលសាច់ដុំហ៎យកលេត្រៃចុះកណ្ដាលសាច់ដុំវ៉ាស៊ីណូ28វត្តបងបាន6